Hey there. Subscribe to my channel. And also press បាទអញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញូទាំងហ្នឹងបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1អតីតស្វាមីនារីរងគ្រោះនៅនគរវើលម្នាក់បានបង្ហោះសារទាំងអូដាំកោរៀបរាប់ឲ្យអ្នកហៅសកម្មទៅគេទៅ ប្រិយមិត្តបានទស្សនាក្នុងរុកថតហើយឃើញថាអតីតស្វាមីស្ត្រីម្នាក់រកស៊ីប្រចាំនៅឯបាកាស៊ីណូនាការវើលត្រូវបានគេតកមិនស្គាល់មុខបាទអាកកសម្លាប់យ៉ាងព្រៃផ្សៃដែលតាមការឲ្យដឹងគឺបាត់បង់ទ្រព្យសម្បត្តិបាទដល់ទៅជាង60ម៉ឺនដុល្លារនោះបាទច្រើនមែនតើបាទទីទៀតយើងមកតាមដានមើលថាតើស្វាមីបានបង្ហោះសារបែបណា អត្ថបទទី2បាត់មុខមរយៈអ្នកលេងតិកតុកឈ្មោះថាកាកាធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរជ្រុះសក់និងគ្មានកម្លាំងកំហែងដោយសារតែជំងឺមួយនេះបាទប្រិយមិត្តក៏បានដឹងហើយកាកាដែលគេស្គាល់ថាជាអ្នកលេងតិកតុកល្បីឈ្មោះមួយរូបផងដែរក្រោយមកក៏បាត់មុខមរយៈបាទលានេះលេចលឺដំណឹងថាមានជំងឺបាទជ្រុះសក់ធ្ងន់ធ្ងរមែនតើ បាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅអតីតស្វាមីនារីរងគ្រោះនៅនាការវើលបង្ហោះសារទាំងអូដាំកោរៀបរាប់ឲ្យអាហៅសកម្មឲ្យគេទៅសពនារីឈ្មោះថាអឹងជុញកិច្ចអាយុ31ឆ្នាំត្រូវបានជន់មិនស្គាល់មុខចាក់សម្លាប់នៅក្នុងបន្ទប់ទឹកកាស៊ីណូនាការវើលទី1កាលពីថ្ងៃទី16ខែមករាឆ្នាំ2020 កំពុងតែរៀបចំធ្វើក្នុងវត្តក្លាសង្កាត់សែនសុខរាជធានីភ្នំពេញដោយមានវត្តមានអតីតស្វាមីរួមជាមួយនឹងសាច់ញាតិទាំងអស់បានចូលរួមទាំងក្តីសោកសៅបំផុតបើទោះបីជាអស់ភាពជាប្តីប្រពន្ធប្រមាណជា 7 ឆ្នាំក្តីតែលោកច័ន្ទសួរនៅតែបន្តរាប់អានគ្នាសួរសុខទុក្ខគ្នាជាមួយនឹងអតីតភរិយាដដែលព្រោះអ្នកទាំងពីរនៅមានកាតព្វកិច្ចចិញ្ចឹមកូនចំនួន 3 នាក់ទាំងអស់គ្នា ដែលសពថ្ងៃកូនច្បងមានអាយុ18ឆ្នាំទៅហើយការបាត់បង់មនុស្សដែលធ្លាប់រស់នៅជាមួយគ្នាតាំងពីឆ្នាំ 2004 បានធ្វើឲ្យលោកមានក្តីសោកសង្វេគក្នុងចិត្តជាខ្លាំងហើយពិបាកទទួលយកបំផុតដោយលោកបានបង្ហោះសាររៀបរាប់ទាំងក្តីអាល័យថាកសាងនិស្ស័យរាប់រយជាតិទៅបានជួបហើយមិនដាច់ប្រត់មិនបានអូនដាច់ចិត្តណាស់មិនអាល័យការចាក់ចេញមិនបានលាសូម្បីមួយម៉ាត់ស្អប់បងខ្លាំងណាស់ឬអូន ត្របកភ្នែកអូនឡែងបើកមិនចង់បើបងត្រជាក់ក៏មិនស្ដាប់បងនិយាយអីទៀតដែរមាត់ក៏មិនហាស្ដីតបអ្វីៗអូនឡែងចង់ដឹងឮទៀតហើយអូនហត់រហូតមកហើយល្មមដល់ពេលអូនបានសម្រាកដែរបងសន្យានឹងមើលថែកូនយើងរហូតដល់ដង្ហើមបងដកឡែងបានសូមឲ្យអូនទៅដល់ឋានសុគតិភពផងចុះកុំខឹងក្រោធនឹងអហោសកម្មឲ្យគេទៅវាជាកម្មរបស់ពួកយើងដែលមកជួបរឿងអកុសលបែបនេះ គូរំលឹកផងដែរថានារីដែលមានរោគសម្រស់ស្រស់ស្អាតម្នាក់ត្រូវបានគេតកអាកកសម្លាប់កាលពីម៉ោង10ថ្ងៃទី16ខែមករាឆ្នាំ2002ក្នុងបន្ទប់ទឹកនាការវើលស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញហើយសពត្រូវបានគេដឹកយកទៅតម្កល់នៅវត្តក្លាដោយមានអ្នកយាមកាមយ៉ាងតឹងតែងពីសំណាក់សមត្ថកិច្ចជំនាញ ករណីនេះត្រូវបានគេប្រាប់ថាជាករណីប្លន់យកទ្រព្យសម្បត្តិប្រមាណជាងកន្លះលានដុល្លារឯណោះប្រភពព័ត៌មានបានឲ្យដឹងថាជនរងគ្រោះត្រូវបានគេប្រាប់ឈ្មោះថាកិច្ចជាអ្នករកស៊ីបញ្ចាំទ្រព្យសម្បត្តិនៅនាការវើលហើយត្រូវបានគេតកចាក់នឹងអាកកសម្លាប់នៅនាការវើលទី1ក្នុងបន្ទប់ទឹកជាន់ទី1ដោយប្លន់ទ្រព្យនិងយកលុយប្រមាណ60ម៉ឺនដុល្លារបើតាមអគ្គស្នងការរងទទួលផែនកណ្ដាលយុទ្ធធរ នៃអគ្គស្នងការដ្ឋាននគរបាលជាតិលោកឧត្តមសេនីយ៍មួងសុធាមិនបានបរិយាយឲ្យលំអិតជំវិញករណីសម្លាប់មនុស្សនៅក្នុងកាស៊ីណូនាការវើលនោះទេដោយលោកកំពុងតែជាប់រវល់បើករថយន្តប៉ុន្តែលោកបញ្ជាក់ខ្លីបែបនេះថាពេលនេះសមត្ថកិច្ចបានកំណត់អត្តសញ្ញាណបានហើយបាទប្រិយមិត្តនេះគឺតាក់ទងនឹងជំវិញករណីរឿងរ៉ាវដ៏គួរឲ្យរន្ធត់ចិត្តនិងអាណិតអាសូរជាពន់ពេកដែលស្ត្រីស្រស់ស្អាតម្នាក់ ត្រូវបានជន់មិនស្គាល់មុខបាទអាកកចាក់សម្លាប់នៅក្នុងបន្ទប់ទឹកប្លន់យកទ្រព្យសម្បត្តិជាង60ម៉ឺនដុល្លារបាទហេតុអីបានជាដាក់លុយបាទតាមខ្លួនច្រើនបែបនេះហើយបើតាមប្រជាពលរដ្ឋលើកឡើងណាបាទថាចៅនេះគឺថាតាមដានយូរហើយមកទៅនោះ
hay có ai chọn để than sang say chìm đâu đại club score lấy chẳng hạn bàn việt đăng thả men lôi phẩm man ấy phẩm man và ra hậu tự đo thưa bạn đi và cô ở đây là sâu nè chịu xe côn côn và này tôi bây giờ dùng không tha sự mặt đặc cách năng sai chiếu dục chôn đại đo một đoàn tiền tôi hỏi bàn ở con bình bật sâu một chọp nơi ạt tập bật lên đấy giờ mà tạm đàn nơi ạt tập bật mới tiết bắt một mùa địa nạn lên tiktok chmu tha ca cá lạc luôn chứ ngôn ngố ជ្រុះសក់និងគ្មានកម្លាំងកំហែងដោយសារតែជំងឺប្រភេទនេះតារាTikTokដ៏ល្បីឈ្មោះមួយរូបគឺអ្នកនាងកាកាដែលតែងតែផ្ដល់សំណើចដល់គ្រប់គ្នាតាមរយៈលេងTikTok ពីអ្នកខ្លះទៀតក៏អនិតពេលបានដឹងអំពីជីវិតរបស់អ្នកនាងបញ្ជាក់ផងដែរថាសប្តាហ៍ថ្ងៃកាកាមានអាយុ30ប្រាំមួយឆ្នាំទៅហើយហើយមានស្រុកកំណើតនៅខេត្តកំពង់ចាមសម្រាប់បញ្ហាគ្រួសារវិញអ្នកនាងត្រូវបានស្វាមីដេញចេញពីផ្ទះ ទើបតម្រូវឲ្យអ្នកនាងត្រូវចាក់ចេញឆ្ងាយមកធ្វើការនៅឯភ្នំពេញការមានស្វាមីជនជាតិបរទេសម៉ែនប៉ិតតែការការមិនដែលពឹងផ្អែកទៅលើស្វាមីនោះទេគឺអ្នកនាងរកលុយចាយដោយខ្លួនឯងបើបងប្អូនត្រូវការការការទៅឡាយលក់ផលិតផលអាចហៅការការទៅឡាយជូនបានតែអ្វីកាន់តែធ្វើឲ្យមហាជនសោកសង្រេចនោះកាលពីពេលថ្មីៗនេះការការបានធ្លាក់ខ្លួនឈឺជាទម្ងន់ដោយសារតែជំងឺដំបៅក្រពះ នាងចាប់ផ្ដើមជ្រុះសក់និងមិនមានកម្លាំងកំហែងមកលេងTikTok ឲ្យអ្នកទាំងអស់គ្នាបានសើចសប្បាយទៀតឡើយបាទប្រិយមិត្តនេះគឺតើតើនឹងការការដែលយើងស្គាល់ថាជាតារាTikTok ល្បីឈ្មោះមួយរូបផងដែរណាដែលធ្លាប់តែធ្វើឲ្យអ្នកគ្រប់គ្រងមានការសើចសប្បាយឥឡូវនេះស្រាប់តែមានជំងឺដំបៅក្រពះបាទរហូតដល់ជ្រុះសក់របស់ស្គមរិញរៃ បាទសង្ឃឹមថានឹងមានសប្បុរសជនបាទជួយគាត់ផងអគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្តបទបាទខ្លីទៅពេលនេះបាទអញ្ញាតគ្រប់សួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេសអភិសាញយុទ្ធហេតដែលអត្តបទទី1បញ្ជូនខ្លួនបរិមាណៈទៅកាន់តឡាការពាក់ព័ន្ធនឹងអំពើឃាតកម្មដោយបានបាញ់សម្លាប់បងថ្លៃរបស់ខ្លួន អញមិនក៏សហការគោលខៅម្លេះបាទប្រិយមិត្តនេះគឺតកតឹងនឹងករណីរឿងរ៉ាវបាទឃាតកម្មដ៏សហការប្រិយផ្សៃបាទបរមម្នាក់ប្រើកំភ្លើងបាទឆ្នៃណាបាទមិនដឹងថាដោយសារតែគំនុំអីនោះទេបាទរហូតដល់បាញ់សម្លាប់គ្នាបែបនេះបាទនេះទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ដើមឆ្នាំ2028ពូម៉ៅបង្ហោះវីដេអូទម្លាយអារម្មណ៍នៅកូនសំណប់ចិត្តបែបមេថា បាទថាយ៉ាងណាទៅបាទប្រិមត្តបានស្គាល់ហើយពូម៉ៅគឺជាអតីតស្វាមីលោកស្រីទេដាណាដោយលោកបានចែកផ្លូវគ្នាទៅហើយរស់នៅរៀងៗខ្លួនលោករស់នៅបែបសាមញ្ញសាមញ្ញបាទកាលពីកន្លងទៅលោកបានបង្ហាញនៅទិន្នភាពក្នុងផ្ទះមានម្ហូបអាហារ3ពេលបាទមានសាមញ្ញនោះទេមានត្រីចៀនពងទាបាទឆាបន្លែអីជាដើម បាទលនេះឃើញថានៅដើមឆ្នាំ2028បាទពូម៉ៅបានបានដឹករលឹកទៅដល់កូនប្រុសសំណពចិត្តបាទចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅបញ្ជូនខ្លួនបរិមាណៈទៅកាន់តុលាការពាក់ព័ន្ធនឹងអំពើឃាតកម្មបាញ់សម្លាប់បងថ្លៃរបស់ខ្លួនខេត្តកំពង់ធំមន្ត្រីនគរបាលស្រុកស្ទោងកាលពីថ្ងៃទី4ខែមករាឆ្នាំ2028នេះបានបញ្ជូនខ្លួនបរិមាណៈទៅកាន់ ស្ថាប័នអយ្យការអមសាលាដំបងខេត្តកំពង់ធំដើម្បីធ្វើការសាកសួរនិងសម្រេចតាមផ្លូវច្បាប់ចាប់ពាក់ព័ន្ធនឹងអំពើឃាតកម្មក្រោយពីធ្វើសកម្មភាពបន្ទាប់ពីផឹកស្រាស្រវឹងបានទាញកំភ្លើងកាយឆ្នៃបាញ់សម្លាប់បងថ្លៃខ្លួនឯងព្រោះខឹងជន់រងគ្រោះដែលជាបងថ្លៃផឹកស្រាស្រវឹងហើយប្រហឹង្សាវាយប្រពន្ធកូនធ្វើឲ្យប្រពន្ធនិងកូនរត់ចេញពីផ្ទះ ប្រព្រឹត្តការពីថ្ងៃទី2ខែមករាឆ្នាំ2028នៅក្នុងភូមិកំព្រីលឃុំប្រឡាយស្រុកស្ទោងខេត្តកំពង់ធំមន្ត្រីនគរបាលស្រុកស្ទោងបានឲ្យដឹងថាជនសង្ស័យឈ្មោះថាជនសេងសៀងភេប្រុស អ្នកទាំងពីរនាក់មានទីលំនៅនៅភូមិកំពេលឃុំប្រឡាយស្រុកស្ទោងខេត្តកំពង់ធំបរិសុទ្ធចង់ស្ដាយខាងលើរូបនេះត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី2ខែមករាឆ្នាំ2028នៅក្នុងភូមិកំពេលឃុំប្រឡាយស្រុកស្ទោងខេត្តកំពង់ធំ
ຕົ້ນສົງໄສຂ້າງເລືອດຖືກບານບັນໄຕນະໂກບາບັນຈູນໂຕສະຫຼາດດໍາບົງຂາດກົມພົງທົມໃຫ້ບາປະມິດນີ້ຄືແຕກເຕືອນນະກະລະນີປົ້ນໄຖບາບັນສຳລັບບອງໄຖບາໂດຍສາແຕ່ບອງໄຖນັ້ນຊິມະນຸດຄູດບາພັກສີຕະວັງບາຊິວີປົ້ນຂອງຄົນບາຖືກຊິບອງສະໄຍນະບາກໍການຈັດຄັ້ງກໍບາຕຽນກົມພ្លើງຊ្នៃບາບັນສຳລັບຈາວຕາມມາດອງ បានចឹងរឿងវាមិនមែនអត់ហេតុផលនៅសុកសុកបាញ់ទេដូច្នេះហើយមេត្តាកុំប្រើប្រាស់អំពើហិង្សាក្នុងគ្រួសារអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតដើមឆ្នាំ2028ពូម៉ៅបង្ហោះវីដេអូទំលាយអារម្មណ៍នឹងកូនប្រុសសម្រាប់ចិត្តបែបមិថាជាជាថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនច្បាស់ជាបានស្គាល់ហើយលោកហ៊ីងសុបញ្ញរិទ្ធហៅពូម៉ៅនោះ ដែលត្រូវជាអតីតស្វាមីលោកស្រីធីតាណាដែលឡើងលក្ខនេះជាផ្លូវការកាលពីកន្លងទៅហើយតែទាំងពីរកំពុងតែរស់នៅយ៉ាងមានសេចក្តីសុខរៀងៗខ្លួនដោយឡែកពូម៉ៅតែងតែដើរលំហែកាយតាមទីតិតឆ្ងាយជារៀងរាល់ចុងសប្តាហ៍និងបានចូលរួមកម្មវិធីផ្សេងៗជាមួយនឹងមនុស្សស្និទ្ធស្នាលរបស់ខ្លួនមើលទៅពិតជាពុទ្ធិនទៅដោយក្តីសប្បាយរីករាយខ្លាំងណាស់ ក្នុងនោះដែរលោកក៏បានបង្ហាញអំពីជីវិតដ៏សាមញ្ញសាមញ្ញរបស់ខ្លួនញឹកញាប់មិនដែលដាច់នោះឡើយតែមើលទៅពិតជាមានក្តីសុខហើយកាលពីថ្ងៃទី5ខែសីហាឆ្នាំ2007លោកបានបង្ហាញមុខម្ហូបអាហារថ្ងៃត្រង់3ពេលពិតជាទំនងខ្លាំងណាស់មានដូចជាចៀនពងទាស្ងោរស្ពៃក្តោបនិងឆាបន្លែជាមួយសាច់ជ្រូករួចភ្ជាប់សាមួយខ្លីថាជីវិតសាមញ្ញ ហូបអាហារសាមញ្ញត្រឹមមួយថ្ងៃ3ពេលអាចរស់បានយ៉ាងណាមិញកាលពីថ្ងៃទី18ខែសីហាឆ្នាំ2007ដោយសារតែមានគេចង់ដឹងថារត់ថ្ងៃពូម៉ៅហៅថាបុរសចិត្តធ្ងន់រស់នៅបែបណានោះទីបំផុតពូម៉ៅបានចេញវីដេអូប្រាប់ស្ដែងស្ដែងតែម្ដងដែលបានបង្ហាញមុខម្ហូបរបស់ខ្លួនថែមទាំងបានប្រាប់យ៉ាងខ្លីថាបងប្អូនមួយចំនួនច្បាស់ជាចង់តាមដានជីវិតរបស់ខ្ញុំថាតើពូម៉ៅរត់ថ្ងៃ រស់នៅបែបមិនដែរអញ្ចឹងខ្ញុំចង់បញ្ជាក់ថាពូម៉ៅរត់ថ្ងៃរស់នៅដោយសារអាហារដូចជាពងទាស្ងោរបបរមាក់ដាំឲ្យញ៉ាំជាមួយនឹងត្រីប្រៃត្រីអីហ្នឹងអញ្ចឹងទៅថាជីវិតខ្ញុំរត់ថ្ងៃគឺមានតែប៉ុណ្្នឹងបាទមិនមានអីអស់ចាទេអញ្ចឹងបងប្អូនមួយចំនួនដែលកើតថាពីមុនខ្ញុំធ្លាប់ហៃសូជិះឡានទំនើបទំនើបតែឥឡូវពូម៉ៅមានតែប៉ុណ្្នឹងឯង ហើយមានតាក់ស៊ីអ៊ូមួយដបទៀតតាក់ស៊ីអ៊ូនឹងមកថាទុកឲ្យកូននឹងបានតាក់ស៊ីអ៊ូបាយកកក៏ឆ្ងាញ់យ៉ាងណាមិញស្រាប់តែក្នុងឆ្នាំ2028នេះខុសពីឆ្នាំមុនដែលលោកបានត្រឹមតែបង្ហោះរូបភាពជាមួយនឹងឪពុកម្ដាយរួចពោលពាក្យប្រមាណគ្នាថាគឺជាប៉ាខ្ញុំជាអ្នកមានគុណខ្ញុំប្រដៅខ្ញុំទេសនាគ្រប់ពេលវេលាឲ្យតែឃើញខ្ញុំ ឆ្លងឆ្នាំជាមួយអ្នកម្ដាយនៅផ្ទះបាទប្រិមិត្តនេះគឺតើទៅនឹងពូម៉ៅឃើញថាឆ្លងឆ្នាំនេះអត់បានទៅណាអីនោះទេគឺនៅជាមួយផ្ទះបាទមើលថែឪពុកម្ដាយឃើញថាលោកជាបុគ្គលល្អមែនទែនដែលគេហៅថារក្សាភាពស្ងប់ស្ងាត់ទេណាអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទបាទខ្លីទាំងពីរនេះប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍